ដែលលោកអ្នកបួសនឹងខុសនឹងថារឿងព្រះសង្ឃរឿងអ្នកបួសគឺលោកមានព្រះពុទ្ធជាពីព្រះវរបិតាព្រះអង្គទ្រង់មានទូនាទីហើយអញ្ចឹងអ្នកបួសគឺមានអ្នកគ្រប់គ្រងផ្សេងយើងក្រហោះគឺមានទូនាទីមួយគឺបំពេញបុណ្យកុសលណាចម្រើនកុសលមានទានសិលភាវនានឹងឯងឯព្រះសង្ឃគឺអីគេសិលសមាធិបញ្ញា3ព្រះសង្ឃសិលសមាធិបញ្ញាឯក្រហោះយើងនេះអត់មានទូនាទីដែលត្រូវទៅនិយាយផ្លែផ្កាជាមួយព្រះសង្ឃហ្នឹងណាជាមួយអ្នកបួសហ្នឹងណាមានតោះខ្លួនឯងអានឹងអត់ស្គាល់ខ្លួនឯងទេហ្នឹងក្នុងនាមយើងជាអតីតអ្នកបួសក៏ដោយលោកខុសឬមួយលោកត្រូវលោកមានស្ដេចវត្តមានព្រះគ្រូចាតិកាវត្តនៅគ្រប់គ្រងហើយយើងអត់មានសិទ្ធិអីត្រូវទៅនិយាយផ្លែផ្កាយដាក់លោកចេះមួយចុះពីរនេះអាថាបួសហើយដើម្បីសម្លឹងមកនឹងសម្លឹងចំណេះវិជ្ជាអានឹងគឺកំពុងតែរារាំងដែលបុគ្គលខ្លះគាត់ជ្រះថ្លាមែនណាគាត់ទៅបួសតែពេលដែលនិយាយអញ្ចឹងធ្វើឲ្យគាត់នឹងវាមានអាចិត្តកូនចិត្តមួយគឺបតិកលាគ្នាហើយមួយទៀតនិយាយធ្វើឲ្យអ្នកដទៃខឹងអាហ្នឹងបើតាក់ទងទៅនឹងបើសិនជាគាត់រក្សានៅកម្មបត្តិ10កម្មបត្តិ10ដាច់សូមសូមងាកទៅសិក្សាវិញកុំអាងខ្លួនឯងជាស្អីងាយជាស្អីខ្ញុំអត់ខ្វល់ទេសំខាន់កាលណាបើខុសឬក៏ប៉ះពាល់កិត្តិយសព្រះសង្ឃខ្ញុំក៏អត់នេះដែរបើនិយាយត្រឹមបុគ្គលអូខេអាហ្នឹងខ្ញុំអូខេតែបើប៉ះពាល់ដល់ព្រះសង្ឃកិត្តិយសព្រះសង្ឃអត់បានទេហើយសូមជាតិខ្ញុំមិនមែនជាអរិយបុគ្គលទេខ្ញុំជាបុថុជនដូចតែអស់លោកឯហ្នឹងអញ្ចឹងសូមគិតសារឡើងវិញគាត់បួសដោយបំណងអីក៏ដោយកុំឲ្យតែបួសហើយសាងទុច្ចរិតកម្មណាទៅបួសហើយលួចនេះលួចនោះឬក៏ប្រព្រឹត្តអំពើអនាចារពាលាអបាសែផ្សេងផ្សេងបួសហើយណាអាហ្នឹងគឺនិយាយចោះទៅជាការនាំប៉ុន្តែដូចខ្ញុំនិយាយគឺនៅក្នុងវត្តអារាមគឺមានស្ដេចសង្ឃមានព្រះគ្រូចាតិកាវត្តណាហើយនៅលើបណ្ដាញសង្គមឬនៅតាមស្ថាប័នរបស់ព្រះសង្ឃមានព្រះគ្រូចាតិកាមានសមុមានប្រមេគុណអនុគុណព្រះបលាត់រហូតទៅដល់សម្ដេចព្រះសង្ឃឃើញទេមានលំដាប់ថ្នាក់ឲ្យចុះយើងជាកុហកហ្នឹងយើងធ្វើស្អីដែរអាងារហ្នឹងមិនមែនអាងារជាអុកញ៉ាហ្នឹងមិនមែនផ្លាស់ប្ដូរវាចេញទៅហើយខ្ញុំអត់និយាយមែនទេខ្ញុំអត់ចូលចិត្តទេអា Facebook ណាដាក់អុកញ៉ាអុកញ៉ាងអីចេះនិយាយទៅខ្ញុំគោរពដល់សម្ដេចពុកលោកដាក់គឺអត់បានទៅបញ្ជាក់ខ្លួនឯងជាអុកញ៉ាអុកញ៉ាងជាស្អីអត់មានទេឈ្មោះយើងក៏ឈ្មោះយើងទៅចាំបាច់ទៅបញ្ជាក់ខ្លាចគេនោះជាអុកញ៉ាមែនអានឹងជាទូកលេសមួយខ្លួនឯងកលេសពេញគូតហើយមកមើលតកំហុសប្រសង់ពួកឃើញបើក Facebook អស់ទៅឃើញនិយាយតែរឿងហ្នឹងឯងខ្លះ idol របស់គាត់ហ្នឹងគាត់កាន់ជើងរុញថែមទៅអាអ្នកកាន់ជើងអ្នកមិនកាន់ជើងខ្ញុំមិនវាយតម្លៃទេប៉ុន្តែបើកាន់ជើងក្នុងផ្លូវខុសវាជាទូអកុសលហ្នឹងទូឈ្នានេះណាហើយបើសិនជាអស់លោកជាអ្នករក្សាកម្មបត្តិ10ទៀតទៅហើយអស់ហលីហ្មងគ្មានសល់ទេសូមទៅសិក្សាពីកម្មបត្តិ10វិញខ្ញុំចង់បញ្ជាក់ដោយខ្លីជាចុងក្រោយនិយាយវីដេអូនេះគឺ9នាទីវែងហើយ10នាទីមិនចប់សូមបញ្ជាក់ថាទូនាទីរបស់យើងជាក្រហោះជាហិនភេទនេះណាគឺទានសិលភាវនារឿងប្រសង់ឬក៏រឿងបុគ្គលដែលខុសនៅក្នុងវត្តមានលោកដោះស្រាយស្រាប់ឯប្រសង់គឺលោកមានទូនាទី3ដូចគ្នាសិលណាអឺសិលសមាធិហើយនិងបញ្ញាសម្រាប់ប្រសង់មាន3 3ដូចគ្នាទាំងហើយកុំឲ្យដើរហួសបន្ទាត់ក្រហមរបស់ខ្លួនឯងកុំដើរជ្រុលកុំអាងងាយខ្លួនឯងជាស្អីនោះកុំមានប្រយោជន៍ទេពេលខ្លះបើនិយាយត្រង់បើចំពោះខ្ញុំគាត់ឃើញងារជាអុកញ៉ាជាអីនេះយ៉ាក្រក់ស្រាប់ខ្ញុំខ្ពើមអាទិត្យឯងខ្ពើមអញ្ចឹងបានវាមិនបានមិនបានក៏ហីទៅហើយបើទោះបីថាថ្ងៃក្រោយខ្ញុំមានងារនឹងមែនណាឈ្មោះខ្ញុំឈ្មោះឈ្មោះសុកណាល់ឬក៏ឈ្មោះនិកនេមរបស់ខ្ញុំអក្សរាប៉ុណ្ណឹងទៅគ្មានអុកញ៉ាអុកញ៉ាងអីមកជាមួយមិនបាច់បង្ហាញសូអីឃើញមានខ្លះទៀតដាក់អូបណ្ឌិតអញ្ចេះបណ្ឌិតអញ្ចោះចាំមិនទៅបង្ហាញអញ្ចឹងទេខ្ញុំទៅសារលបងសាមទៅជាគាត់ចប់ស្អីខ្លះតែគាត់មិនបង្ហាញទេ វាគ្មានប្រយោជន៍ទេអារឿងបង្ហាញអញ្ចឹងអញ្ចឹងបើអាចឆេងបានឆេងទៅដាក់ឈ្មោះធម្មតាទៅមិនបាច់ទៅបង្ហាញគេអុកញ៉ាអុកញ៉ាំងស្អីអុកញ៉ាខ្លះចរិតមិនល្អដដែលហ្នឹងបាទអរគុណ។